តោះសម្រាប់បងប្អូន fan Pro បាទប្រភេទឡានសំចៃសាំងបាទអានេះ Heavy ដូចគ្នាសំចៃសាំងដូចគ្នាអូខេយើងកាត់ចូលស្តុកមួយគ្រឿងឆ្នាំ07 full option បងប្អូនពណ៌មាសតំបួយយើងលេងពណ៌ក្រត់បាទយ៉ាន់បាញ់ពណ៌ខ្មៅបាទអានេះម្ចាស់គាត់លេងមកស្រេចទេបាទ logo នេះគាត់បាញ់ខ្មៅមួយឈុតមួយជុំវិញទាំងអស់បងប្អូនកបោនអូខេដៃទ្វារក៏លេងកបោនទាំងអស់ម្ចាស់គាត់អ្នកលេងទេមិនមែនខ្ញុំអ្នកលេងបងប្អូនហ្នឹងអូខេឥឡូវមកមើលភ្នែកខាងក្រោយមកជុំខ្ញុំទាំងអស់គ្នាបងប្អូនណាចាំយើងចូលទៅលំអិតខាងក្នុងគាត់បាញ់ស្អាតម្យ៉ាងបងប្អូនបាទបាញ់ខ្មៅស្អាតម្យ៉ាងបាទស្អាតសម្រាប់បងប្អូនដែលអត់ស្រឡាញ់ពេញចិត្ត logo ខ្មៅអញ្ចឹងខ្ញុំដូរឲ្យបានណាបងប្អូនណាខ្ញុំដូរឲ្យបានអត់បញ្ហាក្រៅបេះដូងបងប្អូននឹងតិចតួចអូខេតោះយើងចូលទៅមើលខាងក្នុងតិចណាសម្រាប់អេតាក្នុងបងប្អូនធានាឲ្យថ្មីបាទថ្មីញាក់បាទត្រឹមដាក់កដា VIP មួយឈុតទៀតបាទពណ៌ទឹកដោះគោបាទស៊ីជាមួយគ្នាតែម្ដងមួយឈុតបាទម្ចាស់គាត់ប្រើថែណាបងប្អូនអើយបងប្អូនមើលសាច់ចូលសាច់ចូលស្អាតអត់មានកន្លែងណាចាក់គាត់ប្រើថែមែនទេមើលតាក្នុងអីបងប្អូនមើលសាច់ទ្វារបាទស្អាតក្លុកក្លៀតនេះបងប្អូនមើលស្បែកពុកអីគ្មានកន្លែងបន្តិចណាទេបាទមើលក្លុកក្លៀតតាក្នុងស្អាតហ្មងស្អាតស្អាតញាក់ហ្មងជាទូទៅពួក06 07ពីច្រើនប្រេះតែមើលគាត់ប្រើនៅស្អាតទាំងអស់ទាំងខាងស្ដាំខាងឆ្វេងស្អាតទាំងអស់សំខាន់យើងថែមកដា VIP មួយទៀតអូស្អាតញាក់មើលសាច់សាច់ចទាំងសាច់កៅអីអីអូញាក់សាច់ស្អាតញាក់សាច់នេះមើលបងប្អូនឃើញស្អាតនៅថ្មីហ៎ពីចឹងឡើងក៏ដូចកន្លាញច្រើនណាស់អញ្ចឹងសម្រាប់បងប្អូនបាទស្រឡាញ់ប្រភេទព្រុសបាទមកមើលមួយគ្រឿងនេះបាន07ខ្ញុំដាក់តម្លៃល្អជូនដោយសារតែឡានមួយគ្រឿងនេះផ្លាកលេខខេតបាទបើថានិយាយត្រូវគ្នាកាត់ឈ្មោះជូនឲ្យ free បងប្អូនណាអត់ប្របាក់ឲ្យត្រូវតម្លៃគ្នាយើងមានគុជនេះគុជបាទញាក់សាច់ស្អាតណាស់បល័យរួចរាល់ហើយអូខេអញ្ចឹងសម្រាប់បងប្អូនស្រឡាញ់ពេញចិត្តប្រភេទព្រុសឆ្នាំ07បាទមកស្រូតស្រូតវឺតវឺតបងប្អូនខ្ញុំគិតតម្លៃពិសេសឲ្យទេតម្លៃក្រ10000បាទបញ្ជាក់តម្លៃក្រ10000ឲ្យ07 full option បាទបងប្អូនអាចធ្វើការមលួសបាន25ខេត្តក្រុងវៃទិញដាច់លុយទិញដាច់វៃដូអូខេមកកាផ្លេឲ្យបងប្អូនមានឡានយកមកវៃដូក៏បានដែរខ្ញុំចុះខាងនេះតិចឲ្យវាឃើញភ្លឺច្បាស់តិចខាងនំលុកហ្នឹងហើយតោះបងប្អូនស្រឡាញ់ពេញចិត្តអាចតតងបានណាតម្លៃក្រ10000នេះបងប្អូន07 full option បាទស្រឡាញ់ពេញចិត្តតតងបងប្អូនឡានស្អាតអត់បុកមកក្រោយអត់បុកប៉ះបាទអត់ពុកឆេះអាគុយ ABS ស្អាតបើបងប្អូនមកមើលស្ទើថងណាដូរសំណងឲ្យភ្លាមអត់បាក់បងប្អូនបាទជាមួយ D Auto គឺស្រួលទិញលក់ស្រួលស្រួលបាទទិញក៏ស្រួលលក់ក៏ស្រួលបាទអូខេអរគុណច្រើនបងប្អូនជួបគ្នាវីដេអូក្រោយ